លោកឆាលដាវីនបានស្ថាបនាទฤษฎីវិវឌ្ឍន៍នៃពូជមនុស្សសត្វអំងរោគចិត្ត លោកឆារូបឺតដាវីនកើតនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1809នៅ Strawberry នៅទីក្រុងស្រូសៀប្រទេសអង់គ្លេសលោកឆាដាវីនគឺជាអ្នកធម្មជាតិនិយមជនជាតិអង់គ្លេសនិងជាអ្នកសិក្សាស្រាវជ្រាវពីឆ្អឹងមនុស្សសត្វនិងផូស៊ីលរុក្ខជាតិការងាររបស់លោកគឺសិក្សាស្រាវជ្រាវអំពីការវិវត្តនៃពូជភេវរៈដែលធ្វើបដិវត្តក្នុងជីវវិសាជាមួយនឹងស្នាដៃប្រភពដើមនៃពូជសត្វដែលផ្សព្វផ្សាយក្នុងឆ្នាំ1859 ដោយមានភាពល្បៃលបាយនៅក្នុងសាគមណក្ខវិទ្យាសានៅយុគសម័យរបស់លោកសម្រាប់ការងារនៅលើដីនៃការសិក្សាស្រាវជ្រាវអំពីភុកកសាលោកឆាលដាវីនបានយកស្រប់តាមសមតិកម្មដែលផ្សព្វផ្សាយការពី50ឆ្នាំមុនដែលជុនជិតបារាំងលោកសង់បាទីដឺឡាម៉ាបាននិយាយថាគ្រប់ភឿវរុសទាំងអស់បានវិវត្តតាមពេលវេលាចេញពីប្រភពតែមួយឬបុព្វប្រភរតែប្រហែលប្រភេទរួមសមតិកម្មនេះក៏ត្រូវបានគ្រប់ត្រួតជាមួយនឹងលោកអាល់ហ្វ្រេដវ៉ាឡាសដែលថា ការវិវត្តនេះគឺដំណើរការនៃការជ្រើសរើសដោយធម្មជាតិផងដែរលោកឆាលដាវីននៅពេលនៅរស់បានឃើញត្រិសេដីរបស់លោកត្រូវបានទទួលស្គាល់ដោយសាគមណិវិជាសានិងសាធារណជនយ៉ាងទូលំទូលាយនៅខណៈដែលត្រិសេដីរបស់លោកអំពីជ្រើសរើសដោយធម្មជាតិត្រូវរងចាំរហូតដល់ទស្សវត្សឆ្នាំ1930ដើម្បីត្រូវបានຈັດតុកយ៉ាងទូលំទូលាយសម្រាប់ការពន្យល់ដ៏សំខាន់នៃដំណើរការនៃការវិវត្ត នៅសាទវត្តិ21នេះត្រឹស្ដីនេះបានបង្កើតជាមូលដ្ឋានគ្រឹះនៃត្រឹស្ដីទំនើបនៃការវិវត្ត នៅក្រំទម្រងនៃការកែប្រែរបស់គំហើញខាងវិទ្យាសាស្ត្ររបស់លោកដាវីនស្ថិតនៅជាមូលដ្ឋានគ្រឹះនៃជីវវិទ្យាដែលសារតែវាពន្យល់អំពីរបៀបសំហេផលនិងភាពប្រតិក្រឡានៃភាពចម្រោះនៃជីវិតអ្វីដែលមានប្រយោជន៍សម្រាប់លោកដាវីនសម្រាប់ស្នាដៃប្រវត្តិនៅក្នុងធម្មជាតិបានធ្វើឲ្យលោកចាប់បានសិក្សាអំពីអល់សិននៅសាកលវិទ្យាល័យអេឌីមប៊ូរបន្តមកទៅវិទ្យាវិទ្យានៅសាកលវិទ្យាល័យខេមបរីច ការធ្វើដំណើររបស់លោករយៈពេល5ឆ្នាំលឺ nevia biggle ជាលើកទី1ធ្វើឲ្យលោកហាក់ដូចជាភុកកាវិទូម្នេះដើម្បីពិនិត្យផ្ទៀងផ្ទាត់ឫសដីរបស់លោកការផ្សព្វផ្សាយអំពីកំណត់ហេតុនៃការធ្វើដំណើរធ្វើឲ្យលោកដាវីនចាប់ដើមលបៃលបាញតាមរយៈការចង់ដឹងចង់ឮអំពីរបាយភូមិសាស្រ្តនៃរោគវិទ្យាព្រៃនិងផូស៊ីលលោកដាវីនបានប្រម៉ូវ្យុត្ថកគំរូឬសម្ណាក់រោគវិទ្យាសត្វនៅអំឡុងពេលនៃការធ្វើដំណើររបស់លោក លោកដាក់វិញ្ញាសាបានសិក្សាអំពីការប្រើប្រាស់របស់ពូជសัตว์ និងពីគ្រួសារជាមួយត្រឹស្តីនេះជ្រ መረ ដោយធម្មជាតិនៅឆ្នាំ1838មុនពេលស្ថានឋានទាំងស្រុងអំពីត្រឹស្តីដែលខុសពីចំនួនទូទៅនៅក្នុងចំនួននោះលោកដាវីនមានទំនុកចិត្តតែលើមិត្តភ័ក្តិដែលជិតស្និទ្ធបំផុតរបស់លោកនិងបន្តអភិវឌ្ឍការសិក្សាស្រាវជ្រាវដើម្បីបង្ការទង្វើជំទាស់ដែលនឹងការមានឡើងចំពោះត្រឹស្តីរបស់លោកសៀវភៅរបស់លោកនៅឆ្នាំ1859ដើមគំណានៃពូជនិយាយអំពីការវិវត្តចែងពីបបបការីដូនតារួម ជាការពន្យល់តាមវិជាសាស្រ្តក្របដិន10នៃភាពចម្រើននៃពូជនៅក្នុងធម្មជាតិលោកបានពិនិត្យការវិវត្តរបស់មនុស្សនិងជ្រើសខាងភេទបន្ទាប់មកក៏មានស្នាដៃការសម្ដាយអារម្មណ៍សម្រាប់មនុស្សនិងសត្វការសិក្សារបស់លោកដាកវីនអំពីរោគចិត្តត្រូវបានផ្សព្វផ្សាយនៅក្នុងសៀវភៅជាបន្តបន្ទាប់ នៅក្នុងស្នាដៃចុងក្រោយលោកដាវីនបានសិក្សាអំពីជនលេននិងសកលភាវៈរបស់ពួកវានៅក្នុងដីលោកដាវីនបានទទួលមរណភាពនៅថ្ងៃទី19ខែមេសាឆ្នាំ1882នៅទីក្រុងដុនណេខេតខេនប្រទេសអង់គ្លេសដោយជាលាភ